បាទមកដល់ផ្ទះបងនុនហើយហើយផ្ទះនេះផ្ទះអ្នកមានបាទយើងធនធានហ្មងរត់រួចឯងប៉ុន្តែកន្លែងនេះវាអត់ផុកគីងឡតទេផុកបានតែ4ហ្នឹងហើយច្រឡោះផ្ទះប៉ុណ្ណឹងបាទបាទតែមើលជាការគាត់បន្តិចញ៉េះអូដល់កនេះបាទគាត់ដាំបានតែដើមនេះប៉ុណ្ណាណៃបាទដើមពុត្រាចិនណាបាទនេះដល់កហើយឡាយមានពុត្រាតូចតូចហ្នឹងណាខ្វាកហ្មងគាត់ដាក់ដាំទៅដូខ្ញុំដាំទៅអត់កើតដល់ខ្លះដែរបាទទៅល្អមើលម្យ៉ាងណាស់នេះចឹងបានណាបងប្អូនជួយគាំទ្រទៅណាមកណាខ្ញុំចេះតែថតចែកគ្នាមើលបាទត្រីដល់តែមកអូមើលអានេះរិញរណៅបាទអត់ទាន់បានសាកឲ្យបេះសាកបាទរិញរណៅល្អមើលហ่ะបាទអូមើលខាងនេះអាខ្លាយច្រើនហើយតែគាត់នឹងឡើងគួយលេងស្អាតល្អច្រើនណាប៉ុន្តែទលាប់នេះទលាប់គាត់បាទខាងនោះដើរមើលមិនតាន់អស់ឯងណាំមីងដាំច្រើនណាអូមើលអានេះពុត្រាតូចតូចទៅបេះភ្លក់មួយមើលបាទតូចតូចល្អអានេះសាច់វាណែនបាទពុត្រាណាបានសុកតិចហើយបាទនៅនេះបានដាំពុត្រាបានអត់ងាប់ទេបាទខ្ញុំដាំតែអត់កើតនិយាយស្ដាយដល់ហ្នឹងវាពុះចង់ពុះពេលវេលាអស់ហ្នឹងបាននៅតែព្យាយាមដាំអញ្ចឹងបាទនេះគាត់ទៅមិននៅទេបាទមិនគាត់ដាំបានច្រើនមែនគាត់ទៅមិននៅទេណាបាទអត់ទាន់បាក់3ឆ្នាំប៉ុណ្ណា3ឆ្នាំមើលទៅតន់បាន3ឆ្នាំឯនេះដើមចេកគាត់ខ្ញុំរៀងកងើកងើចំោះតិចវាដូចអត់ចូលស្រួលចំោះអូមើលដើមជីដើមអីគាត់នេះដើមខ្ទឹមមើលអីនិយាយលេងក៏ដើមល្អជាងខ្ញុំនេះជលុងអីនេះដើមហ្នឹងនេះក្តាតអីដើមល្អជាងខ្ញុំទៀតប៉ុនដាំដឹងមិនវាលូតលាស់ដាក់ទៅវាលូតលាស់នេះឆាយអីអូច្រើនវិញប៉ះអីបានផលបាត់ហើយខ្ញុំមិនតាន់ទេណាហើយទៅលាប់អីគាត់អូអានេះផ្ទះខ្មែរយើងអញ្ចឹងហើយព្រះប្រៅបាទហើយនឹងអីជាតែផ្លិចបាទហើយជីជាជ្រូកប្រៅក៏ល្អណាស់អូមើលនេះបងផ្ទះគាត់នេះដើមអីអត់ស្គាល់បាទនោះគាត់ធ្វើកន្លែងគួយលេងដើមមើលសួនគាត់ជុំណាបាទនឹងមានវីដេអូបន្តបន្តទៀតបាទ
្ដាតក៏ល្អហ្នឹងអូរះព្រៅអីក៏ល្អដែរបាទមើលតកួនដល់កហាត់មកហាត់ណាបាទមីងក៏ដាំល្អមែនតើនេះមីងក្មេងវាហែលទឹកលេងនោះណោះអូមរះព្រៅបេះគេអស់ហើយដាំល្អល្អមីងក្មេងវាលេងទឹកមើលខាងនេះអូមើលដើមកធុំថេតគាត់កាយហ្នឹងកាបាត់ហើយកាយផ្លែទៀតកធុំថេតហ្នឹងធុំថេតខ្ញុំដាក់ទៅបាទខ្ញុំទុកឲ្យងាប់អស់អូមើលគាត់ដាំដើមស្អីទេអានេះមើលអូមើលដើមដូងគាត់ចាំសួរគាត់អាដើមដូងហ្នឹងដាំរស់ដែរហើយជាក់អីគាត់ដាំថែមទៀតហ្នឹងដាំរស់ដាំគេដែរដាំដើមដូងមកដើមដូងស្អីទេមើលក្តិលក្តិលអញ្ចឹងមកខ្ញុំដូចខានមកមួយឆ្នាំគាត់ទៅដាំហ្នឹងអូមើលអមមើលអីគាត់នេះខ្មែរយើងគ្មានសល់កន្លែងទេបាទទោះបីគាត់អ្នកមានដែរប៉ុន្តែអត់ឲ្យនៅសល់ទេកន្លែងមើលកន្លែងគាត់អគុយលេងមានអស់សល់កន្លែងដាក់ស្មៅអីទេដាំកតិកពោតអូមើលដាំដាំអីធំណាស់ផ្កាធំល្អដីនេះល្អដាក់ទៅមើលផ្កាគាត់នោះបាទហើយនិយាយផ្សេងទេកប៉ុកកប៉ុកល្អណាស់ទេប៉ុកមកអរផងគាត់បាទហើយនេះទៅដាំហ្នឹងណាអូអាប្រទេសនេះចលែកប្រទេសអីទេនេះចលែកណាមើលខាងក្រៅមានណាអាប្រទេសនេះតាមើលហលហើយគាត់ដាំដាក់ក្នុងថូតាថូគាត់ច្រើនណាស់មើលអូ my god មិនលេខទឹកដាំអីគាត់ហ្នឹងគាត់ចេះដាំដាំតណាំដាំដុះគាត់ច្រើនណាស់អូចូលចិត្តតណាំអានេះផ្កាទេណាដល់កណាកាបាត់ហើយព្រោះខ្ញុំមិនទាន់ផ្កាគាត់ដាំល្អជាងខ្ញុំឆ្ងាយដើរចូលទាំងនេះអានេះខាងជាហៀងផ្ទះគាត់ណាតតណាំដាំដុះទាំងអស់នេះយូរគាត់ធំធំណាញោមវាត្រង់អត់ទឹកមិនមិនងូតទឹកបាយទៅហើយទៅហើយនោះទៅអស់ហើយវាខ្លាចកាមេរ៉ាវារត់អាក្មេងក្មេងហ្នឹងណាអូលក្រីគាត់ទេគេចដាំអានោះប្រមាត់ខ្លាខ្មុំ
សុំគាត់កាច់យកទៅបាទដើមខ្ញុំមាត់ឡាមុំនឹងងាប់អស់ខ្ញុំយកកាច់វាមួយម៉ែកអូអមអមដល់កណាមាត់ឡាខ្មុំគាត់ដាក់ធំធំល្អគាត់មានកន្លែងដាក់ខ្ញុំដាក់ទៅវាចេះងាប់អូមកជីជីដល់កហើយបាទឡើងគួយលេងគាត់ណាមិញថ្មីវាឃើញកម្មបូរាវារត់អស់អមតាមអមអូយឈ្ងុយឈ្ងុយមែនតែនឆ្លៀនសឡំជូបាទដាប់ក៏បូមអីទេនេះក្រោយផ្ទះគាត់បាយយ៉ាងដែរស្ូវមានដើមឈើបាទអូអានេះមន្តិអាចសັດណាចាំសុំក៏យកតែដើមមន្តិអាចសັດអាហ្នឹងខលអក្រក់ក្រៃណាបេះមួយគ្រាប់ពីរគ្រាប់ទៅយកដើមបានអាចកាក៏ប៉ុណ្ណឹងបើដើមទៅល្អឯងល្អបាទធម្មតាតែល្អខ្ញុំមកមករោពូជអីដាំអញ្ចឹងទៅបាទគេថាដាំមកបាទគួននេះនេះមើលតគួនគួនគាត់នេះទលុចទលុចល្អណាស់នេះនេះអូតស្លោមជូបងម្រះព្រៅឬក៏បងមកអមបាទទិញកូនត្រីមកទិញដែងកពឹសមកយើងបាត់អូមកនោះត្រួយល្អស្គួននោះបាទនេះក៏ល្អដែរបាទអញ្ចឹងអរគុណច្រើនបាទរៀបលាចាំទស្សនាបន្តទៀតខ្សែវីដេអូមានច្រើនណាស់ខ្ញុំដាក់មួយថ្ងៃ2 3 4បាទអរគុណច្រើនបាទសុខសប្បាយទាំងអស់គ្នាបាទ